ដារ៉ាចម្រៀងអៀងចេនឡាបានប្រឡូកក្នុងវិស័យសិល្បៈអស់រយៈពេលប្រមាណ70ឆ្នាំមកហើយតែអាជីពជាតារាចម្រៀងរបស់លោកហាក់មិនសមប្រកបនោះទេដោយប្រែក្លាយពីតារាចម្រៀងមកជាតារាកំ្លែងវិញស្រាប់តែជាអូនហក់ឡើងស្រើតស្រើតរហូតឈានដល់ឱកាសចេញទៅសម្ដែងនៅប្រទេសបារាំងដែលលោកមានបំណងយូរមកហើយក្នុងបណ្ដាញសង្គមផ្ទាល់របស់លោកអៀងចេនឡាបានសរសេរសារអរំភើបចេញពីបេះដូងពិតពិតគ្រាហោះជាន់ដីប្រទេសបារាំងលោកសរសេរថាពេលដែលទទួលបានវីសាមកសម្ដែងនៅប្រទេសបារាំងខ្ញុំទឹកភ្នែកមិនបានសោះព្រោះនេះជាការសម្ដែងលើកទី1របស់ខ្ញុំនៅក្រៅប្រទេសពេលនេះសុបិនរបស់ខ្ញុំបានខ្លាយជាការពិតហើយខ្ញុំបានមកដល់ទូអេហ្វែលកន្លែងដ៏អស្ចារ្យនៃទីក្រុងប៉ារីសប្រទេសបារាំងជាការមើលឃើញពេលនេះសម្គាល់ឃើញថាលោកចេនឡាបានខ្លាយជាតារាលេចធ្លោតាំងពីបានខ្លាយជាតារាកំ្លែងដោយលោកមានទាំងកម្មវិធីច្រៀងការជាមួយតារាល្បីៗនិងបង្ហាញខ្លួនក្នុងស្ថានីយ៍ទូរទស្សន៍ជាច្រើនផងដែរនាងខ្ញុំលឹមសុនីពីកម្មវិធី60 Buzz